សំណាងមិនអន់ទេត្រីនេះមើលទៅមិនតូចទេសំណាងស្អីនេះជាបច្ចេកទេសយកទេបងប្រុសត្រូវការឲ្យជួយទេមិនបាច់ទេខ្ញុំអាចស្ទូចបានរាប់រយគីឡូត្រីនេះរឿងតូចតាចត្រីនេះយ៉ាងហោចណាស់ក៏រាប់សិបគីឡូដែរមែនទេឈួតមែនរាប់សិបគីឡូអីតាមបទពិសោធន៍ខ្ញុំយ៉ាងហោចណាស់ក៏100គីឡូឡើងដែរយោយត្រីខ្ញុំត្រីយៈរាប់រយគីឡូរបស់ខ្ញុំថៅកែកន្លែងបងពិតជាមានត្រីធំមែនតើពិតជាអញ្ចឹងហើយតែបងប្រុសមើលទៅមេមន់ចាស់ផ្ទះខ្ញុំទុកបានត្រឹមតែពងហើយអូយថៅកែកុំប្រញាប់អីអស់កម្លាំងហើយត្រីប្រា200គីឡូធ្វើឲ្យបាក់សរសៃដែកស្អែកយកសរសៃ8ម៉ែត្រនិងខ្សែលេខ10មកទៅស៊ូទៀតមិនឲ្យខាត់ទេថៅកែខ្ញុំនឹងស្ទូចឲ្យបានរាប់រយគីឡូម្នាក់នេះពិតជាពូកែខាងស្ទូចត្រីមែនអាចៅអញមិនមែនថាមិត្តភក្តិអញកើតរលាកខ្នែងពោះវៀនទេអីមិនមែនថាគេមានតែអញជាមិត្តម្នាក់គត់ទេអីមិនមែនថាទៅមើលថែគេទេអីឥឡូវអញនៅណានៅមន្ទីរពេទ្យតើនៅតែកុហកទៀតសំឡេងខ្យល់នៅខាងឯងខ្ញុំមិនច្បាស់ណាស់ប្រញាប់មកវិញភ្លាមបើមិនអញ្ចឹងទេកុំមកវិញតែម្ដងទៅបងប្រុសមិនស្ទូចទៀតទេថ្ងៃនេះមានការប្រញាប់ស្អែកខ្ញុំនឹងមកវិញចំនួនអ្នកស្ទូចត្រី2នាក់ល្បឿនពេលវេលា200ដងកំពុងបន្តគេទៅហើយតែល្បឿននៅតែលឿនដដែលអូអាលីនទៅស្ទូចត្រីមកវិញហើយហេបាត់មីងទៅហូបបាយហើយចាសោះអញថាមើលអាលីនរៀនចប់សាកលវិទ្យាល័យល្បីឈ្មោះហេតុអីក៏មិនរកការងារធ្វើឲ្យត្រឹមត្រូវអញ្ចឹងនរណាដឹងទៅនិស្សិតសាកលវិទ្យាល័យយ៉ាងម៉េចឬថា graduation ហើយមួយខែបានតែ3000ក្មេងក្នុងភូមិទៅធ្វើការក្រៅយ៉ាងហោចណាស់ក៏បាន5000ដែរគ្រាន់តែអាផ្ទះមានលុយបន្តិចបន្តួចក៏ចាយវាចេះជីទៅមួយខែហើយតែងតែពាក្យទាំងនេះមិនធ្វើការងារត្រឹមត្រូវស៊ីបាយផ្ទះគ្មានអនាគតស្រេចតែពួកគេទៅឪពុកម្ដាយទៅធ្វើការឆ្ងាយបងស្រីរៀបការបាត់ក្នុងផ្ទះពិតជាគ្មានមនុស្សមែនមួយខែមុនថាចង់មកមើលអាំងទឹកត្រូវឪពុកជេរមួយប្រាវប៉ុន្តែ2ថ្ងៃក្រោយមកលុយមើលអាំងទឹកជាច្រើនម៉ឺនក៏នៅតែផ្ញើចូលកាត់ដដែលថៅកែក្រោកឡើងថ្ងៃរះដល់ក្បាលជង្គង់ហើយថៅកែលឿនឡើងទៅស្ទូចត្រីហើយលឺថាអាំងទឹករបស់ឯងមានត្រីធំជាង200គីឡូពួកយើងមកសាកមើលថាមែនឬអត់ពួកឯងញ៉ាំបាយព្រឹកហើយនៅចង់ឲ្យខ្ញុំធ្វើមីឲ្យញ៉ាំទេបាយព្រឹកស្រួលទេខ្ញុំទិញនំប៉ាវនិងទឹកសណ្តែកខ្លះមកហើយញ៉ាំទ្រាប់ពោះសិនទៅត្រូវហើយថៅកែទៅថៅកែកន្លែងឯងគ្មានមេមន់ចាស់ទេអីហេតុអីឯងតែងតែនឹកឃើញមេមន់ចាស់ផ្ទះគេអញ្ចឹងកុំបារម្ភឲ្យតែឯងស្ទូចបានពិតជាមានហើយអញ្ចឹងល្អណាស់ទៅតើនៅរោងចាំអីទៀតទៅថៅកែខ្ញុំឃើញផ្លូវទៅអាំងទឹកដូចជាមានតើអាចបើកឡានឡើងទៅបានទេអូយនេះឆ្ងាយពេកហើយនៅមិនទាន់ដល់ទៀតថៅកែថ្ងៃក្រោយជួយធ្វើផ្លូវនោះបន្តិចទៅនឹងធ្វើហើយបងវាងបងឯងនេះកំពុងបាច់ចំណីឬក៏បញ្ចុកចំណីត្រីហ្នឹងស្ទូចត្រីមិនបាច់ចំណីស្ទូចបានមិនច្រើនទេប្អូនប្រុសរឿងនេះឯងមិនយល់ទេអីមែនហើយអាចៅនេះជាអ្វីដែលគ្រូនៅលើអ៊ីនធឺណិតបង្រៀនតើចំណីគឺសម្រាប់តាក់ទាញត្រីមិនមែនសម្រាប់បញ្ចុកវាទេបងបាច់បែបនេះត្រីស៊ីតែចំណីក៏ឆ្អែតបាត់ទៅហើយត្រូវបាច់តិចតែញឹកញាប់ទើបបានយូរអង្វែងមិនប្លែកទេដែលឯងស្ទូចមិនដែលបានត្រីសំបីតែចំណីបាច់ត្រីបន្តិចបន្តួចក៏កំណាញ់ដែរអូយមកហើយបានមួយហើយវ៉ាលយណាស់ឬមួយក៏ពីមុនខ្ញុំខុសទាំងអស់ស្ទូចត្រីគឺត្រូវបាច់ចំណីច្រើនបែបនេះមែនទេអាចៅឯងនៅណាប្រពន្ធសម្លាញ់ខ្ញុំកំពុងធ្វើការតាមមានការអីមែនទេធ្វើការអញចេញទៅក្រៅតាំងពីព្រលឹមគឺដើម្បីធ្វើការគេឥឡូវខ្ញុំនៅក្រុមហ៊ុនឯងធនធានមនុស្សថាឯងថ្ងៃនេះមិនបានមកធ្វើការតតែសោះមែនហើយព្រឹកមិញខ្ញុំរៀបចំគម្រោងរួចក៏ទៅជួបអតិថិជនបាត់ទៅគឺបងវាងដែលធ្វើខាងសម្ភារៈសំណង់ដែលអូនធ្លាប់ជួបពីមុននឹងណាខ្ញុំកំពុងនិយាយរឿងគម្រោងជាមួយគាត់អាឡូបងស្រីបងវាងតាមែនហើយបងមានផ្ទះត្រូវដេកឲ្យអាចធ្វើបងពិតជាទុកចិត្តណាស់ស្ទូចត្រីស្អីបងជាមនុស្សមិនធ្វើការងារត្រឹមត្រូវអញ្ចឹងមែនទេអូយត្រីធំជាប់ត្រីធំហើយទប់ឲ្យជាប់អាចៅអញកំពុងស្ទូចត្រីទៀតហើយមែនទេប្រញាប់មកវិញភ្លាមបើក្នុងរយៈពេល10នាទីមិនឃើញអញទេខ្ញុំនឹងវាយកំទេចឧបករណ៍ស្ទូចត្រីរបស់អញចោលទាំងអស់ឃើញហើយត្រីខ្មៅធំត្រីឆ្កោក
68ជីនថៅកែត្រីនេះលក់ឲ្យខ្ញុំថ្លៃប៉ុន្មានលើសពី20ជីនយកទៅចុះ20យួនក្នុង1ជីនយ៉ាស់ថៅកែលោកព្រួនពេកហើយត្រីឆ្កោកធម្មតាត្រឹមតែ2យួនទេតែបើចង់យកទៅត្រូវអស់20យួនបើមិនយកទៅទេអាចលេងវាវិញបានខ្ញុំនឹងសងលុយថ្លៃត្រីឆ្កោកឲ្យវិញអូយស្ទូចបានត្រីធំបែបនេះ20យួន1ជីនមានអីថ្លៃទោះ100យួន1ជីនក៏សំដែសៀវសួយគិតលុយកុំបារម្ភថ្ងៃស្អែកកន្លែងបងច្បាស់ជាល្បីខ្លាំងហើយយ៉ាប់ណាស់មិញនេះរំភើបពេកភ្លេចយកទូរស័ព្ទទៅវិញស្អីគេហ្នឹងត្រីនេះធំជាងមនុស្សទៅទៀតបងប្រុសត្រីរបស់បងបាំងស្លាកលេខឡានហើយពួកខ្ញុំគ្រាន់តែចង់ត្រីដែលលេងតាមខុសច្បាប់ដែរមែនទេមិនខុសច្បាប់ទេតែបាំងស្លាកលេខឡានត្រូវផាក200យួននិង19ពិន្ទុពូឡាននេះខ្ញុំជាអ្នកបើកខ្ញុំជាអ្នកទទួលខុសត្រូវពូខ្ញុំជូនពូមួយដើមផ្សែងល្អណាស់ចាប់តាំងពីវីដេអូជុំត្រីលើឡានល្បីមកមានអ្នកលេងអ៊ីនធឺណិតជាច្រើនសួរថាតើស្ទូចបាននៅឯណាមើលទៅថ្ងៃស្អែកច្បាស់ជាអ៊ូអរខ្លាំងហើយចំនួនអ្នកស្ទូចត្រីកើនឡើងម្នាក់គុណនឹង300ដង500ដង2700ដង2700ដងមួយថ្ងៃស្មើនឹងជាង7ឆ្នាំអបអសាទរទទួលបានកូនត្រីរីចិនមួយក្បាលដែលជាត្រីទឹកសាបធំបំផុតមួយក្នុងលោកទម្ងន់ពេញវ័យអាចឡើងដល់ជាង300គីឡូក្រាមអបអសាទរទទួលបានការបង្កើនល្បឿន10ដងមួយសន្លឹកមានប្រសិទ្ធភាពរយៈពេល1ម៉ោង500ជីនមិនហ៊ានគិតតតែសោះលោកពូចុះបើពូមកជួយធ្វើម្ហូបឲ្យខ្ញុំនៅទីនេះតែម្ដងទៅខ្ញុំបើកប្រាក់ខែឲ្យមួយខែ5000យួន5000យួនចូលព្រមអាចទៅរួចថ្ងៃនេះមានមនុស្ស27នាក់ថ្លៃសម្បត្តិចូល5400យួនថ្លៃយកត្រីធំ5ក្បាលទៅសរុប3740យួនដកថ្លៃសង្ត្រីឆ្កោកជាង100យួនចេញថ្ងៃនេះចំណូលសរុប9000យួន3ថ្ងៃមុនខ្ញុំនៅស៊ីមីស្រស់ទឹកក្តៅនៅឡើយឥឡូវចំណូលមួយថ្ងៃ9000យួនទីងចំនួនអ្នកស្ទូចត្រីលើសពី100នាក់ប្រព័ន្ធធ្វើបច្ចុប្បន្នភាពបើកដំណើរការមុខងារកង់សំណាងបើកដំណើរការប្រព័ន្ធលេងកូនត្រីទទួលបានកញ្ចប់កាដូធំមួយថ្លៃចាប់ឆ្នោតម្ដង1000យួនក្មេងស្រីម្នាក់នេះរឹងរូសគួរសំដែរថៅកែកុំអោសប្បាយចិត្តពេកចាំ2ថ្ងៃទៀតខ្ញុំនាំបក់ពួកមកសងសឹកវិញខ្ញុំហោះហើយប្រញាប់ឈប់ឡានទៅស៊ឺតើមានរឿងអីហ្នឹងឯងមកសងខ្ទង់នៅទីនេះតើបានសួរយោបល់ខ្ញុំហើយឬនៅស៊ឺដីនេះជារបស់លោកតាកុងម្សិលមិញខ្ញុំបានទៅសួរគាត់រួចហើយគាត់ក៏បានយល់ព្រមឲ្យខ្ញុំប្រើដែរគាត់យល់ព្រមជារឿងរបស់គាត់មិនអាចតំណាងឲ្យខ្ញុំបានទេហើយឥឡូវនេះនៅក្នុងផ្ទះគាត់លែងមានសិទ្ធិសម្រេចចិត្តទៀតហើយបងប្រុសដីទល់មុខនោះជារបស់អ្នកណានោះជាដីរបស់ខ្ញុំល្មមប្អូនយកទៅប្រើតាមចិត្តចោះបងប្រុសបាត់ក្បាលឡានទៅសង់នៅខាងនោះវិញសួស្តីប្រិយមិត្តទាំងអស់គ្នាបងបីរបស់ប្អូនមកហើយថ្ងៃនេះខ្ញុំមកអាងស្តុកទឹកព្រៃដ៏ល្បីមួយខ្ញុំធ្វើការ live stream ស្ទូចត្រីបាន3ឆ្នាំហើយត្រីធំបំផុតដែលធ្លាប់ស្ទូចបានគឺ120ជីនតែខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាដោយទំនួលខុសត្រូវថាត្រីមិញនេះយ៉ាងហោចណាស់ក៏រាប់រយជីនដែរបើមិនស្ទូចវាឡើងមកទេខ្ញុំមិនទៅណាដាច់ខាត108ជីន108ជីនតែនេះមិនមែនជាគោលដៅរបស់ខ្ញុំនៅថ្ងៃនេះទេអាមួយដែលអូសខ្ញុំចុះទឹកនោះយ៉ាងហោចណាស់ក៏ធំជាងនេះ3ដងដែរថ្ងៃស្អែកបន្តទៀតគ្រប់គ្នាប្រុងប្រយ័ត្នយប់នេះមានភ្លៀងធ្លាក់ខ្លាំងមិនអនុញ្ញាតឲ្យស្ទូចត្រីពេលយប់ទេមុនម៉ោង6ត្រូវប្រមូលអីវ៉ាន់ឲ្យអស់ថៅកែខ្ញុំទើបតែបាច់នុយហើយតើមិនបានទេភ្លៀងនៅតំបន់ភ្នំមកលឿនណាស់ទឹកនឹងឡើងលឿនណាស់ទឹកឡើងលឿនណាស់បើមានរឿងគ្មានអ្នកណាទទួលខុសត្រូវទេសើបដឹងរឿងច្បាស់ហើយនៅមនុស្សបែបហ្នឹងមិនបាច់ដល់ដៃខ្ញុំទេឯងទៅចាត់ការទៅចាំទុកខ្ញុំមិនមែនគ្រាន់តែចង់ឲ្យវាបិទទ្វារទេគឺចង់បានសិទ្ធិគ្រប់គ្រងអាងទឹកនោះទាំងស្រុង
ទីនោះជាកន្លែងរកលុយបានច្រើនណាស់ ពួកបោកប្រាស់អាបោកប្រាស់ ម៉ាយូឆៃឯងជាអ្នកនៅពីក្រោយរឿងនេះមែនទេថាកែលេងមែនទេខ្ញុំចាប់អារម្មណ៍អានទឹករបស់ឯងតាក់តម្លៃមកឲ្យតែសម្រុំខ្ញុំនឹងវេលលុយភ្លាមបើចង់មើលក៏មកទៅឲ្យតែទិញសម្បត្តិស្ទូចតាមចិត្តយុវជនគំរឹងរូបពេកអីអានទឹកឯងល្បីមែនតែគ្រាន់តែជាកន្លែងតូចតែទេបើមិនព្រមប្រគល់ឲ្យទេកុំសង្ឃឹមថានឹងបានរស់ស្រួលបើខ្លាំងប្រើល្បិចទាំងអស់មកចុះ 有本事你就把手段全使出来，我林月要是皱一下眉头，这水库白送给你。 អាឡូជាងវ៉ាន់ជីមែនទេផ្លូវបាក់ទៀតហើយជួយមកមួយផ្លេតមកខ្ញុំឲ្យថ្លៃឈ្នួលទ្វេដង 都有他了，你过来一趟，双倍工钱。 ចំនួនអ្នកស្ទូចត្រី0អ្នកលបឿនពេលវេលា100ដងពិតជាគ្មានមនុស្សម្នាក់សោះមែនថៅកែផ្លូវនឹងកាត់អីហ្នឹងឡានបើកឡើងមកមិនរួចសោះពួកខ្ញុំចាប់ឡានចោលនៅកន្លែងបាក់ដីហើយលីអេវ៉ាន់ដើរឡើងមកពួកឯងមកស្ទូចត្រីទាំងមេភ្លៀងធំយ៉ាងនេះហ៎ភ្លៀងធ្លាក់ចុះយ៉ាងម៉េចពេលភ្លៀងត្រីធំចូលចិត្តមកក្បែរច្រាំងណាស់ថៅកែលឿនឡើងពួកខ្ញុំចង់ចាប់ដើមហើយមែនហើយថៅកែលឿនឡើងរៀបចំឲ្យលឿនមកទទួលបានប្រាក់100យន្តតាមវិឆាត ទទួលបានប្រាក់200យន្តតាមអាលីផេពួកអ្នកចូលចិត្តស្ទូចត្រីទាំងនេះឈួតមែនទែនហើយ ជួយផងទីមិនជាប់ទេលោកពូមិនអីទេត្រូវទេចុះត្រីវិញត្រីអំបញ្ញមិញរួចបាត់ហើយមែនទេថៅកែឃ្លានទេចង់បានមីកញ្ចប់ក្តៅមួយចានទេ មានទាំងនំប៉័ងសាច់ក្រកនិងទឹកក្តៅផងដែរយកឲ្យខ្ញុំមួយចានមកដាក់ហើយច្រើនបន្តិច ពួកយើងពិតជាត្រូវធ្វើបែបនេះមែនហ៎ធ្វើបែបនេះមិនល្អទេ 50,000យន្តជាជីវិតរបស់សៀវជន ប្រកាសអាសន្នរកឃើញសារធាតុគីមីមិនច្បាស់លាស់កំពុងរាលដាលទឹកមានការបំពុល 50,000យន្តជំងឺរបស់សៀវជននឹងមានសង្ឃឹមព្យាបាលហើយតោះទៅឲ្យលឿន មានរឿងមិនស្រួលហើយមនុស្សជាង100នាក់រយៈពេល2ម៉ោងមិនក៏គ្មានត្រីសោះអញ្ចឹង 100多号人，2个小时，怎么可能一条像样的鱼都没有？ ថៅកែត្រីក្នុងអាងទឹកសម្រាប់ការងារមែនទេថ្ងៃមុនខ្ញុំស្ទូចបានរហូតមិនថ្ងៃនេះស្ងាត់ចឹង ស្ថានភាពទឹកបំពុលកម្រិតស្រាលមានសារធាតុគីមីរំខានឱកាសត្រីប្លែក0.1សកម្មភាពត្រីទាបបំផុត ទឹកមានជាពុលមានគេដាក់ថ្នាំមែនទេម៉ាយូឆៃឬក៏អ៊ឺសិន ខ្ញុំពិតជាធ្វេសប្រហែសពេកហើយ 马有才，还是20。 គ្មានផ្លូវជ្រើសរើសទេមានតែផ្សងសំណាងម្ដងហើយ1000យន្តក្នុងម្ដងទាំងមិនដឹងថាជារង្វាន់អ្វីផង 1000块一次，连奖品都不知道是什 តែគ្មានជំរឿផ្សេងឡើយ 么，但是没办法了。 1000យន្តចាប់រង្វាន់10ដងជាប់គ្នាម្ដងទៀត 1000 2000 3000 4000 កាត់បង្កើនអុកស៊ីសែនក្នុងទឹក គឺរបស់មួយនេះឯង 奖卡，就是这个。 មកចុះចប់ហើយខ្ញុំស្ទូចបានហើយខ្ញុំក៏ស្ទូចបានដែរលយណាស់ត្រីមកហើយខ្ញុំក៏បានដែរបានហើយត្រីមកហើយនេះមិនមែនស្ទូចត្រីទេគឺត្រីទីងមនុស្សវិញហើយលីងយាតយកប្រដាប់ស្រង់ទៅជួយស្រង់មនុស្សផងខ្ញុំក៏ត្រូវត្រីទីងទៅដែរហើយបើខ្ញុំលីងយាតខ្លាចតែបន្តិចខ្ញុំនឹងឲ្យអាំងទឹកនេះទេសៀវលីងយើងត្រូវចាំដល់ពេលណាទៀតមូខំខ្ញុំចិត្តអស់ឈាមហើយចាំបន្តិចទៀតទៅសៀវលីនអញពិតជាគិតថាមានអ្នកមកបំពុលត្រីមែនហាម្សិលមិញត្រីមិនព្រមស៊ីនុយខ្ញុំពិនិត្យទឹកឃើញមានបញ្ហាត្រូវតែមានអ្នកលួចធ្វើស៊ីហើយ 昨天鱼不开口，我查了水质，有问题，肯定是有人动
មកហើយកុំមាត់មើលឲ្យច្បាស់ថាជាអ្នកណាពិតជាឯងមែនជួយខ្ញុំផងទាញខ្ញុំឡើងទៅត្រជាក់ណាស់កុំមកចិត្តខ្ញុំកុំមកចិត្តខ្ញុំកុំដេញខ្ញុំអីអាចទាញខ្ញុំឡើងបានទេសំលេងហ្នឹងគឺបងថ្លៃស្រីធ្វើមែនទេមិនមែនទេគឺត្រីនៅក្នុងអាងនេះអាងទឹកនេះមានរឿងចម្លែកហើយមានខ្មោចមានត្រីនិយាយបានគឺពួកគេបង្ខំខ្ញុំឲ្យធ្វើទេខ្ញុំមិនបានតាំងចិត្តទេបងថ្លៃស្រីហេតុអ្វីបានជាបងធ្វើបែបនេះសៀវជុនកើតជំងឺមហារីកគ្រាប់ឈាមឥឡូវកំពុងរងចាំលុយវះកាត់នៅមន្ទីរពេទ្យយើងខ្ចីលុយសាច់ញាតិអស់ហើយតែនៅខ្វះច្រើនទៀតមានម្នាក់មករកបងថ្លៃស្រីគេឲ្យ 50,000 យន់ឲ្យតែយករបស់ខ្លះមកចាក់ក្នុងអាងទឹកនេះគាត់ក៏វង្វេងមួយពេលទៅសៀវជុនជាក្មេងល្អណាស់រៀនចប់មធ្យមសិក្សាក៏ទៅធ្វើការនៅទីក្រុងបាត់ទៅហើយខែមុនគេផ្ញើសារប្រាប់ថាចង់មកជួយការងារឯងវិញឥឡូវសៀវជុននៅមន្ទីរពេទ្យណាសៀវលីនឯងមិនខឹងបងថ្លៃស្រីទេហាខឹងតែត្រូវជួយមនុស្សសិនពូស្គាល់គ្រូពេទ្យនៅមន្ទីរពេទ្យខេត្តទេជួយតាក់ទងផ្នែកជំងឺឈាមឲ្យខ្ញុំផងសៀវជុនឯងនៅមន្ទីរពេទ្យណាស្អែកខ្ញុំទៅសួរសុខទុក្ខបងលីនខ្ញុំមិនអីទេគ្រាន់តែគុំនិយាយអីទៀតផ្ញើអាសយដ្ឋានមន្ទីរពេទ្យមកខ្ញុំមកសៀវលីនបងសុំទោសឯងពិតមែនបងមិនមែនជាមនុស្សល្អទេបងថ្លៃស្រីគុំនិយាយរឿងនេះអីសំខាន់គឺជំងឺរបស់សៀវជុនរឿងអាងទឹកចាំសៀវជុនជាសះស្បើយសឹមគិតទៀតសៀវលីនយល់ថាបងថ្លៃស្រីឯងមានរឿងមែនទេឯងមិនអីទេចិញ្ចឹមខ្ញុំមិនអីទេពុកសៀវជុនកើតជំងឺមហារីកគ្រាប់ឈាមស្អែកខ្ញុំទៅសួរសុខទុក្ខគេនៅខេត្តទៅចុះបើខ្វះខាតលុយកាក់ប្រាប់ពុកនិងម៉ែឯងនៅមានសល់ខ្លះដែរបងលីនហេតុអីបងមកទីនេះមកសួរសុខទុក្ខហើយនឹងណាមានអារម្មណ៍យ៉ាងណាដែរធូរស្រាលហើយគ្រាន់តែធ្វើគីមីហត់បន្តិចនេះមាន1សែនយន្តឯងយកទៅប្រើប្រាស់សិនទៅបងលីនមិនបានទេខ្ញុំមិនអាចទទួលលុយបងបានទេគុំនិយាយច្រើនអីឯងជាបងខ្ញុំបើខ្ញុំមិនជួយឯងតើឲ្យអ្នកណាជួយម្យ៉ាងទៀតឯងមិនថាចង់មកជួយការងារខ្ញុំនៅអាងទឹកទេហាខ្ញុំរងចាំឯងណាបងលីនអរគុណបងហើយនេះជាស៊ុបមាន់ដែលម៉ែខ្ញុំខំរំងាស់ឲ្យញ៉ាំពេលវានៅក្តៅទៅគាត់ទើថាឯងឈឺក៏ខំធ្វើឲ្យឯងពេញមួយយប់ខំថែខ្លួនឲ្យជាណានៅអាងទឹកខ្ញុំទុកកន្លែងមួយសម្រាប់ឯងជានិច្ចសៀវលីនបងថ្លៃស្រីរឿងលុយកាក់កុំបារម្ភអីថ្លៃព្យាបាលរបស់សៀវជុនខ្ញុំនឹងរកវិធីដោះស្រាយសៀវលីនជាតិនឹងបងជំពាក់គុណឯងហើយយើងជាគ្រួសារតែមួយគុំនិយាយបែបនេះអីតែខ្ញុំមានរឿងមួយចង់ប្រាប់អាងទឹកជារបស់រួមថ្ងៃក្រោយបើមានអ្នកណាឲ្យធ្វើអ្វីទៀតត្រូវប្រាប់ខ្ញុំជាមុនសិនមិនធ្វើទៀតទេគ្មានថ្ងៃធ្វើទៀតឡើយមកហើយជួយខ្ញុំផងត្រីគយគឺត្រីគយតើត្រីគយធំម្លេះខ្ញុំមិនដែលឃើញសោះ238ជីនខ្ញុំស្ទូចបានត្រីគយមែនទេបងចាងបងហៀបនឹងមានហើយប្រព័ន្ធទទួលបានសំណាងល្អធាតុទឹកកើនឡើង
ត្រីគោយមួយក្បាលនេះមិនធម្មតាទេ ទាំងអស់គ្នាការដេញថ្លៃចាប់ផ្ដើមហើយត្រីគោយនេះចាប់ផ្ដើមពី1យន្ត5លាន6លាន7លាន10លាន15លាន18លាន20លាន20លានមានអ្នកឲ្យថ្លៃជាងនេះទេ25លានម្ចាស់កត្រីយើងប្រាប់ថាកុំប្រជែងរឿងលុយជាមួយគាត់បើអ្នកថែម្ដងគាត់ថែ1លានទៀត25លានសម្រាប់ប្រាក់បញ្ញាមួយ28លានយន្តប្រាក់សន្សំកើនហួស1លានហើយសៀវលីនហាងនោះទិញបានហើយបូករួមទាំងការតុបតែងត្រូវអស់4 5លានខ្ញុំនឹងមីងមានតែប៉ុន្មានម៉ឺនទេនៅសល់ខ្វះប៉ុន្មានខ្ញុំចេញពួកយើងចែកគ្នាមុខរបរនេះច្បាស់ជាចំណេញឆ្លៀតឱកាសនេះរៀបចំការប្រកួតស្ទូចត្រីថ្នាក់ជាតិទៅលោកប្រធានចាងខ្ញុំចង់រៀបចំការប្រកួតស្ទូចត្រីថ្នាក់ជាតិដើម្បីជួយផ្សព្វផ្សាយស្រុកយើងនិងជួយសេដ្ឋកិច្ចភូមិផងគំនិតល្អណាស់ខ្ញុំនឹងរីកាទៅថ្នាក់លើហើយគាំទ្រអេងពេញទំហឹងមាននរណាចង់លះបង់ឱកាសទេខ្ញុំចង់ទៅប្រកួតជាមួយអ្នកខ្លាំងណាស់សៀវលីនរឿងអាហារពេលប្រកួតខ្ញុំធានាថាឲ្យពួកគេហូបឆ្ងាញ់មាត់តែម្ដងចំណែកហាងចាប់ហួយខ្ញុំនឹងទិញអីវ៉ាន់ថែមថ្ងៃប្រកួតច្បាស់ជាមានមនុស្សច្រើនហើយល្អណាស់កូនប៉ាពូកែណាស់ប៉ានិងម៉ាក់នឹងសុំច្បាប់សម្រាប់2 3ថ្ងៃទៅជួយកូនអត្រាបំផ្លាញឡើងដល់1.8ហើយត្រីមួយក្បាលនេះខ្ញុំទុកឲ្យតឹងលៀនប្រើចុះហើយកែលីនរៀបចំធំជាងការប្រកួតថ្នាក់ជាតិទៅទៀតបងតឹងថ្ងៃនេះសង្ឃឹមលើបងហើយខ្ញុំទុកកន្លែងល្អឲ្យបងហើយថៅកែលីនតើឯងលួចដាក់មន្តអាគមអីលើខ្លួនខ្ញុំមែនទេថ្ងៃនេះខ្ញុំនឹងឲ្យត្រីក្នុងអាងនេះស៊ីរហូតដល់ធ្លីពោះឯងមិនមែនស្ទូចត្រីទេគឺកំពុងបញ្ចុកជ្រូកហើយបងចាងថ្ងៃនេះមានការប្រកួតតើបងមកទេទៅតើខ្ញុំចិត្តទៅដល់ហើយបងចាងប្រពន្ធបងនៅមិនទាន់ត្រូវគ្នាទៀតមែនទេនាងកាច់ដងស្ទូចខ្ញុំអស់ហើយមិនសល់សំបីតែមួយឥឡូវសល់តែមួយក្នុងដៃនេះឯងបងចាងកុំគិតច្រើនអីស្ទូចលេងទៅបានហើយខ្ញុំរៀបចំកន្លែងឲ្យបងនៅក្បែរលីដាផាងធានាថាសម្បូរត្រីមិនខានថៅកែហេតុអ្វីល្អដាក់ខ្ញុំម្លេះបងជាមួយដំបងរបស់ខ្ញុំបើមិនល្អដាក់បងតើឲ្យល្អដាក់អ្នកណាបងចាងតើថ្លើមជ្រូកនៅសល់ទេមានតើចង់បានមែនទេខ្ញុំសុំខ្លះមកយកថ្លើមជ្រូកធ្វើជានុយរួចបោះចូលទៅក្នុងទឹកច្រៅទៅមកហើយត្រីធំហើយបងចាងថ្ងៃនេះលេបថ្នាំខុសមែនទេខ្លាំងម្លេះប្រសិទ្ធភាពនៅតែមានលោកចៅតើឯងបានលេបថ្នាំអ្វីខ្លះ
ខ1ចៅដាជីទម្ងន់សរុប3200ចិនលេខ2ដឹងលីនថងទម្ងន់សរុប3050ចិនលេខ3លាវឆាងខ្វាន់ទម្ងន់សរុប2800ចិន លោកចៅឯងជាអតិថិជនដំបូងនិងជាជើងឯកដំបូងរបស់ខ្ញុំ 这奖杯 ពានរង្វាន់នេះស័ក្តិសមនឹងឯងណាស់ថៅកែអរគុណលោកខ្លាំងណាស់ សៀវលីនក្រោកឡើង ស្គមជាងមុនហើយ 爸妈 ពុកម៉ែហេតុអ្វីមកលឿនម្លេះ 早什么早 លឿនអីទៅ 你看看几点了 មើលម៉ោងផង 妈一晚上没睡 ម៉ែឯងបារម្ភពីឯងដេកមិនលក់ពេញមួយយប់តោះនាំពុកទៅមើលអាងទឹក 这条路 ផ្លូវនេះធ្វើបានល្អណាស់ស្រុកជាអ្នកចេញលុយមែនទេ បាទគឺអភិបាលស្រុកចៅជាអ្នកអនុម័តចុះភ្លើងបំភ្លឺផ្លូវនេះដែរ 也是 បាទជាភ្លើងដើរដោយថាមពលព្រះអាទិត្យភ្លឺខ្លាំងណាស់នៅពេលយប់ 闪亮的很 នៅទីនេះមានមនុស្សច្រើនណាស់មែនទេ 平时2-3千 ថ្ងៃធម្មតាមាន2ទៅ3000នាក់ចុងសប្តាហ៍អាចដល់5000នាក់ពុកកើតអីហ្នឹង 没什么 គ្មានអីទេពុកគ្រាន់តែមានអារម្មណ៍ថាកូនប្រុសពុកពូកែណាស់ 回来包水库我还 កាលមុនកូនចង់មកធ្វើអាងទឹកនេះពុកធ្លាប់ជារកូនគឺពុកខុសហើយ 爸你说什么呢 ពុកគុំនិយាយអញ្ចឹងអីបើគ្មានលុយពី30000របស់ពុកទេខ្ញុំក៏ធ្វើមិនបានដែរ ញ៉ាំឲ្យច្រើនទៅមើលទៅស្គមណាស់បងស្រីកុំបារម្ភអីសៀវលីនឥឡូវជាថៅកែធំហើយមិនទុកឲ្យខ្លួនឯងឃ្លានទេថៅកែធំអីទៅសម្រាប់បងគេនៅតែជាក្មេងដដែល 我已经很 ខ្ញុំខានមានអារម្មណ៍ជួបជុំគ្រួសារញ៉ាំបាយបែបនេះយូរហើយ សៀវលីននេះជាលុយដែលម៉ែសន្សំបានមិនច្រើនទេកូនយកទៅ ម៉ែខ្ញុំមិនយកទេឥឡូវខ្ញុំមានលុយហើយ 我现在有钱 លុយកូនជាលុយកូនលុយម៉ែជាលុយម៉ែកូននៅម្នាក់ឯងខាងក្រៅត្រូវមានលុយជាប់ខ្លួនខ្លះ ម៉ែកុំទៅធ្វើការទៀតអីនៅផ្ទះចុះឥឡូវខ្ញុំអាចចិញ្ចឹមពុកម៉ែបានហើយក ូនឈួតឲ្យម៉ែមិនទាន់ចាស់ដល់ថ្នាក់ធ្វើការមិនកើតនោះទេ ពុកកុំទៅធ្វើការឆ្ងាយអីនៅផ្ទះជួយមើលបញ្ជីលុយកាក់ឲ្យខ្ញុំវិញ 帮我管账吧 ចាំមើលសិនបើម៉ែឯងព្រមនៅផ្ទះពុកក៏មិនទៅណាដែរ 我就不走了 ពុកយល់ព្រមហើយគ្រួសារយើងអាចនៅជុំគ្នាវិញហើយ 老板 ថៅកែខ្ញុំសូមប៉ាវលោកញ៉ាំបាយ ថៅកែខ្ញុំនឹងប្រពន្ធត្រូវរកគ្នាវិញហើយ 和好了 ពិតមែនមែនទេអបអរសាទរផង នាងជាអ្នកមកលួងខ្ញុំមុននាងប្រាប់ថាបានមើលការផ្សាយផ្ទាល់ពេលខ្ញុំឈ្នះពានហើយនាងក៏យំ 他说他 នាងថាការមុននាងមិនយល់តែឥឡូវនាងយល់ហើយការស្ទូចត្រីសម្រាប់ខ្ញុំមិនមែនគ្រាន់តែជាចំណូលចិត្តទេតែជាជីវិត 是一种生活方式 នាងថានឹងមកស្ទូចត្រីជាមួយខ្ញុំនៅថ្ងៃស្អែកល្អតើ 好啊 ខ្ញុំនឹងទុកកន្លែងល្អមួយសម្រាប់នាង 老板 ថៅកែអរគុណលោកណាស់បើគ្មានលោកឲ្យខ្ញុំប្រើថ្លាមជ្រូកធ្វើជានុយទេខ្ញុំក៏មិនបានលេខមួយដែរ 我也拿不了冠军 ប្រពន្ធខ្ញុំនិយាយថាគឺនៅពេលដែលនាងឃើញខ្ញុំឈ្នះពានក្នុងការផ្សាយផ្ទាល់ទើបនាងយល់ពីខ្ញុំពិតប្រាកដនោះមកពីសំណាងរបស់អញល្អទេមិនពាក់ព័ន្ធនឹងខ្ញុំឡើយ 老板 ថៅកែកុំធ្វើពុតអីខ្ញុំដឹងថាអាងទឹកនេះមានអាចកំបាំងតែវាមិនសំខាន់ទេ 那不重要 អ្វីដែលសំខាន់គឺទីនេះធ្វើឲ្យខ្ញុំរកឃើញខ្លួនឯងនិងរកឃើញនាងវិញអញ្ចឹងត្រូវចេះថែរក្សាវាឲ្យល្អត្រូវរកគ្នាវិញគឺល្អហើយត្រូវរកគ្នាវិញគឺល្អហើយ 岳哥 បងប្រុសទី2អរគុណបងណាស់ 谢什么 អរគុណរឿងអី 要 បើគ្មានបងទេជីវិតខ្ញុំប្រហែលជាគ្មានសល់ឡើយម៉ែប្រាប់ខ្ញុំថាបងបានជួយចេញលុយជាង 100000 10几万 ហើយថែមទាំងជួយតាក់ទងរកគ្រូពេទ្យដ៏ល្អបំផុតឲ្យខ្ញុំទៀត 干什么 និយាយរឿងទាំងនេះធ្វើអី 表弟 ឯងជាប្អូនជីដូនមួយរបស់ខ្ញុំបើខ្ញុំមិនជួយឯងតើឲ្យអ្នកណាជួយ 你不是 ម្យ៉ាងទៀតឯងថានឹងមកជួយការងារខ្ញុំនៅអាងទឹកតា 我身体要好 ចាំខ្ញុំជាសេះស្បើយខ្ញុំនឹងទៅភ្លាមអាសៅគុំនិយាយអីទៀតអីទៅថ្ងៃមុខត្រូវរស់នៅឲ្យបានល្អ មួយជីវិតនេះសូវជំពាក់គុណបងហើយ មនុស្សគ្រួសារតែមួយមិនបាច់និយាយគួរសំពេចទេបងប្រុសពួកគាត់គួរឲ្យអស់សំណើចណាស់អស់សំណើចមែនទេទៅថ្ងៃមុខឯងនឹងឃើញរាល់ថ្ងៃហើយ 有意思吧以后你天天都能看到 បងប្រុសខ្ញុំក៏ចង់រៀនស្ទូចត្រីដែរ 我也 បាន 想学钓鱼 ចាំអញជាសេះស្បើយខ្ញុំនឹងបង្រៀន 等你好利索了我教你 សៀវលីនមើលម៉ាស៊ីនត្រជាក់ខ្ញុំដំឡើងចុះមួយបន្ទប់មួយយប់150ចុងសប្តាហ៍ឡើងថ្លៃទៀតឥឡូវគ្រាន់តែផ្ទះសំណាក់ខ្ញុំរកបាន7 8000ក្នុងមួយខែគ្រាន់បើជាងធ្វើស្រែឆ្ងាយណាស់ បងសៀងកងលើកនេះបងច្បាស់ជាមានបានហើយ 强多了相公你这是要发财啊小林 សៀវលីនកាលឯងមកមើលការអាងទឹកដំបងអ្នកភូមិថាក្បាលឯងមានបញ្ហា 脑子有问题
ឥឡូវមើលចុះតើនរណាឲ្យប្រកាសដែលមានបញ្ហាខួរក្បាល Sivlin ឯងគិតថាភូមិយើងអាចក្លាយជាតំបន់ទេសចរបានទេហេមិនអាចមានអាងទឹកមានត្រីមានផ្ទះសំណាក់មានសាច់អាំងទាំងនេះហើយជាតំបន់ទេសចរនោះពីគម្រោងកាត់បន្ថយភាពក្រីក្រទៅជាគំរូអភិវឌ្ឍប្រើពេលខ្លីសោះនេះនាងចង់រើផ្ទះមែនទេ មកបោះតង់តើឬថាទេសភាពពេលយប់នៅទីនេះស្អាតទើបចង់មកសាក់លបងលីនយាយហេតុអ្វីការនោះបងសម្រេចចិត្តមកមកការអាងទឹកនេះ ការងារមនុស្សលូនរៀនចប់សាកលវិទ្យាល័យល្បីប្រាក់ខែតែ 3000 ថែមម៉ោងរាល់ថ្ងៃថែមទាំងត្រូវគេស្ដីឲ្យទៀតទើបសម្រេចចិត្តលេចឈប់មកវិញ ចុះឪពុកម្ដាយបងយល់ព្រមទេ ពួកគាត់ជាខ្ញុំមួយប្រៅតែនៅតែផ្ញើលុយឲ្យខ្ញុំដដែលចុះនាងវិញជាស្អីសោះហេតុអ្វីចូលចិត្តស៊ូត្រី ឪពុកខ្ញុំបង្រៀនតើគាត់ចូលចិត្តស្ទូចត្រីណាស់តែងតែនាំខ្ញុំទៅអាងទឹកក្រោយមកគាត់ឈឺស្លាប់ទៅខ្ញុំក៏ឧស្សាហ៍មកស្ទូចត្រីម្នាក់ឯងដើម្បីមានអារម្មណ៍ថាគាត់នៅក្បែរ អីចឹងថ្ងៃក្រោយឧស្សាហ៍មកចុះទីនេះស្វាគមន៍នាងជានិច្ច នេះបងកំពុងបួសខ្ញុំមែនទេ ខ្ញុំចង់មានន័យថាក្នុងនាមជាថៅកែគឺស្វាគមន៍អតិថិជន មិនបង្អាប់បងទៀតទេខ្ញុំងុយគេងហើយទៅសម្រាកសិនលីនយាយស្អែកបង្រៀនខ្ញុំស្ទូចត្រីផងណាច្រើនម្លេះ ជា1000ដងឯណោះមួយដងតំណាងឲ្យអនុស្សាវរីយ៍ជោគជ័យរបស់អ្នកស្ទូចត្រីម្នាក់ចៅដាជីត្រីប្រា89គីឡូធ្វើឲ្យបាក់ដងសន្ទូច តាជីម្ចាស់វិចិត្រសានោះមែនទេ គឺគាត់នឹងហើយភ្ញៀវដំបងគេហើយក៏ជាអ្នកធ្វើឲ្យបាក់ដងសន្ទូចមុនគេដែរហុងថៅត្រីប្រា54គីឡូធ្វើឲ្យបាក់ដងសន្ទូចសមុទ្រ ហុងថៅអ្នក live វីដេអូស្ទូចត្រីម្នាក់នោះមែនទេ ត្រូវហើយគឺម្នាក់ដែលត្រូវត្រីអូសធ្លាក់ទឹកនោះឯងថៅកែលីនដងសន្ទូចនេះតាមខ្ញុំ20ឆ្នាំហើយថ្ងៃនេះបែរជាបាក់ទៅវិញតែវាពិតជាកក់ក្ដៅណាស់ព្រោះស្ទូចបានត្រីប្រាជាង40គីឡូពិតជាមានតម្លៃណាស់ថៅកែស្អែកខ្ញុំនឹងមកទៀតស្វាគមន៍ជានិច្ច ទីនេះពិតជាអស្ចារ្យខ្លាំងណាស់ មែនហើយអ្នកខ្លះសុខចិត្តអស់ទ្រព្យសម្បត្តិអ្នកខ្លះបែកបាក់គ្រួសារព្រោះតែស៊ូត្រីប៉ុន្តែពួកគាត់នៅតែមិនអាចលះបង់វាបានឡើយ ខ្ញុំហាខ្ញុំជាថៅកែមិនបាច់លះបង់ឡើយ នេះជាកម្ពុជាអ្នកស្ទូចត្រីជនជាតិជប៉ុនដែលមកយូឆាយជួមកក្នុងតម្លៃខ្ពស់អាងទឹកនេះធំជាងការគិតទៅទៀតស្ថានភាពត្រីមិនទាន់ច្បាស់លាស់ត្រូវសង្កេតមើលសិនពួកយើងបានមើលស្រាវអ្នកស្ទូចត្រីនៅទីនេះពេកហើយចាញ់គឺចាញ់ហើយការរកលេខដោះសារគឺជារឿងគួរឲ្យខ្មាស់គេបំផុតពួកមនុស្សថោកទាបបើពួកយើងមិនរបួសទេច្បាស់ជាឈ្នះមិនខានចាញ់គឺចាញ់ហើយកុំរកលេខដោះសារអីតើពួកឯងភ្លេចអស់ហើយមែនទេពួកយើងមកទីនេះមិនមែនដើម្បីប្រកួតនោះទេគឺដើម្បីត្រីលុយនឹងតើចាញ់ប្រកួតមិនសំខាន់ទេតែរឿងត្រីលុយមិនត្រូវឲ្យខូចការឡើយកុំបារម្ភអីរឿងស្ទូចត្រីពួកយើងជាអ្នកជំនាញត្រីលុយនោះច្បាស់ជារបស់យើងចុះមកវិញបងអាចលះបង់វាបានទេនៅតែចង់បានត្រីលុយទៀតហាយកសັບទៅថៅកែលីនឯងឈ្នះហើយថៅកែម៉ាខ្ញុំមិនដែលគិតចង់ប្រកួតជាមួយលោកទេគឺលោកទេដែលតែងតែរករឿងខ្ញុំត្រូវហើយខ្ញុំទទួលស្គាល់ថាខ្ញុំមើលមនុស្សខុសឥឡូវកន្លែងស្ទូចត្រីនៅទីរួមស្រុកនោះខ្ញុំបានផ្ទេរឲ្យគេរួចរាល់ហើយរឿងស៊ើបអង្កេតនោះខ្ញុំបានប្រគល់ឲ្យគេហើយថ្ងៃក្រោយមិនរំខានលោកទៀតទេអញ្ចឹងជូនពោលថៅកែលីនរកស៊ីមានបានថៅកែលីនតាត្រីក្អែកនិយាយបាននោះជាការពិតទេទីមើលទៅមកថ្ងៃនេះខ្ញុំបង្រៀនឯងស្ទូចត្រីបងយាយខ្ញុំខ្លាចរៀនមិនចេះទេស្ទូចត្រីមានអីពិបាកដាក់នុយក្រវែងសន្ទូចរងចាំត្រីស៊ី
មើលប្រឡងសន្ទូចឲ្យជាប់បើវាលិចចុះត្រូវទីងឡើងបងយាយវាលិចហើយទីងឡើងអូយកម្លាំងខ្លាំងណាស់ទប់ឲ្យជាប់គុំទីងខ្លាំងត្រូវបន្ធូរដៃបងយាយខ្ញុំស្ទូចបានហើយខ្ញុំស្ទូចបានត្រីហើយមិនអន់ទេលើកដំបូងស្ទូចបានត្រីខ្លាំងជាងខ្ញុំទៀតកាលពី1ឆ្នាំមុនទីនេះស្ងាត់ជ្រងគ្មានមនុស្សម្នាក់ឡើយឥឡូវអ៊ូអរដូចទីក្រុងតូចមួយរឿងពីមុនកន្លងផុតទៅហើយពុកនៅចាំទេការខ្ញុំថាមកមើលអាងទឹកនេះពុកនិយាយថាម៉េចពុកថាខួរក្បាលឯងមានបញ្ហាលីនយាយថាមកបង្រៀនខ្ញុំស្ទូចត្រីមិនក៏មកលួចសម្រាប់នៅទីនេះថៅកែថ្ងៃនេះត្រីស៊ីនុយល្អណាស់មកសាឡបងទៅបានតើលីនយាយឯងគិតថាខ្លួនឯងប្រែប្រួលខ្លាំងទេក្នុង1ឆ្នាំនេះខ្លាំងតើពីអ្នកក៏ខ្លាយជាថៅកែតូចហើយពីខ្លួនម្នាក់ឯងខ្លាយជាមានគ្រួសារចុះឯងនៅចាំទេថាហេតុអ្វីបានជាត្រឡប់មកវិញចាំតើព្រោះទីនេះជាផ្ទះរបស់ខ្ញុំត្រូវហើយកាលពី1ឆ្នាំមុនខ្ញុំអង្គុយញ៉ាំមីស្រុះទឹកស៊ុបម្នាក់ឯងនៅទីនេះថ្ងៃនេះមានអ្នកទាំងអស់គ្នានៅទីនេះអរគុណដែលធ្វើឲ្យលីនជីវ៉ានក្លាយជាផ្ទះដ៏កក់ក្ដៅថៅកែពួកយើងនឹងស្ទូចត្រីនៅទីនេះរហូតទៅឲ្យវាហោះទៅចុះខិតខំប្រឹងប្រែងឡើងអាងទឹកលីនជីវ៉ានជាឋានសួគ៌ស្ទូចត្រីទូទាំងប្រទេសម្ចាស់ផ្ទះលីនយេជាគំរូអភិវឌ្ឍជនបទភារកិច្ចប្រព័ន្ធត្រូវបានបញ្ចប់និងដំណើរការជាអចិន្ត្រៃយ៍រឿងរ៉ាវនៅក្នុងអាងទឹកនេះនឹងមិនមានថ្ងៃបញ្ចប់ឡើយចំនួនម្សិលមិញមិនអន់ទេលើសពី30000យន្តទៅទៀតពុកពូកែគ្រប់គ្រងបញ្ជីជាងខ្ញុំឆ្ងាយណាស់ពិតមែនហើយពុកធ្វើការនៅក្រៅ20ឆ្នាំបញ្ជីបែបណាក៏ធ្លាប់ឃើញដែរលីនយាយថានឹងបង្រៀនខ្ញុំស្ទូចត្រីធំហាមរត់គេចឲ្យសោះណាមកហើយថៅកែប្រពន្ធខ្ញុំឥឡូវស្ទូចត្រីពូកែជាងខ្ញុំទៀតមកពីបច្ចេកទេសឯងអមស្រាប់តើថ្ងៃនេះខ្ញុំនឹងឲ្យត្រីក្នុងអាងទឹកនេះស៊ីឆ្អែតតែម្ដងបងវាងមកទៀតហើយយាយបងយាយថ្ងៃនេះមនុស្សមកច្រើនជាងម្សិលមិញទៀតកន្លែងចតឡានចិត្តពេញហើយដឹងហើយខ្ញុំទៅភ្លាមលីនយាយឯងគិតថាអាងទឹកនេះថ្ងៃក្រោយនឹងទៅជាយ៉ាងណាកាន់តែល្អឡើងមនុស្សកាន់តែច្រើនស្គាល់លីនជីវ៉ានស្រឡាញ់ការស្ទូចត្រីនិងអាចរកលុយបាននៅក្បែរផ្ទះចុះឯងវិញនឹងនៅទីនេះរហូតមែនទេទីនេះជាផ្ទះរបស់ខ្ញុំមិនទៅណាឡើយត្រូវហើយខិតខំប្រឹងប្រែងឡើង